Okay,ឥឡូវខ្ញុំ unbox ទូរស័ព្ទ Oppo A7 នេះចេញឆ្នាំមុនតែឥឡូវខ្ញុំទិញឲ្យទៅនេះហើយ quick card ហើយគេ free សូមទូរស័ព្ទថ្លាមួយទុកម្ដុំចាំឥឡូវដល់ទូរស័ព្ទនេះទូរស័ព្ទហើយក្នុងនេះមាននេះក្បាលសាច់ចាំឥឡូវយើងមកមើលទូរស័ព្ទបកស្រោបតមិនបយទូរស័ព្ទនេះដាក់ចិត្តហ្វូនកន្លែងនេះគឺខ្លាំងណាស់យកពណ៌ blue គឺមាន blue មាន gold តែ blue តែឡើយចិត្តបាក់ចាំវាយ៉ាងណាទូរស័ព្ទនេះមានដូចគេហៅដឹងហានណជ្រឹះហើយគេតំណទឹកធ្លាក់នេះកាមេរ៉ាពីមុខកាមេរ៉ាពីក្រោយ2មាន scan គេយ៉ាងដែរលុយតាគ្រូសំប្រើមកទៅអូខេ set up Cambodia Oppo ថ្មីគឺ Oppo A7 ចាប់ផ្ដើមអូខេនេះ cool មកដល់មួយអូខេប៉ុណ្ណឹងបានទេចាំខ្ញុំ setting